្ញុំគឺជាយុវវ័យម្នាក់ដែលចូលចិត្តព័ត៌មានថ្មីថ្មីពេលខ្ញុំមកអធិប្បាយនៅ30លីដំបូងខ្ញុំអត់តមានជំនាញតែខ្ញុំសប្បាយចិត្តពេលដែលឃើញយុវវ័យចូលមកគាំទ្រហើយខ្ញុំយល់ថាយុវវ័យត្រូវការព័ត៌មានសម្រាប់ខ្លួនឯង30 Daily ជាទីកន្លែងប្រមូលផ្តុំព័ត៌មានសម្រាប់យុវវ័យ